នៅវិមានសន្តិភាពនារសៀលថ្ងៃទី17ខែធ្នូឆ្នាំ2027នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអាចារ្យដំវៀនវ៉ាន់ណែនសមាជិកការិយាល័យនយោបាយមជ្ឈិមបកគមនុស្សវៀតណាមនិងជាលេខាគណៈកម្មាធិការបកក្រុងហូជីមិញចូលជួបសម្ដែងការគូសសម្នឹងពិភាក្សាការងារមួយចំនួន បយងតាមការឲ្យដឹងពីអាយដាមអៀងសុផាឡែតជំនួយការផ្ទាល់សម្ដេចតេជោហ៊ុនសែនបានឲ្យដឹងនៅក្រោយជំនួបថានៅក្នុងជំនួបនេះអាយដាមវៀនវ៉ាន់ណែនបានជម្រាបជូនសម្ដេចតេជោលើកិច្ចសហប្រតិបត្តិការនិងលទ្ធផលការងារមួយចំនួនដែលសម្រេចបានរវាងរាជធានីភ្នំពេញនិងក្រុងហូជីមិញការងារទាំងអស់នោះមានដូចជាកិច្ចសហប្រតិបត្តិការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ-19 ការជំរុញបើកទីក្រុងនិងសេដ្ឋកិច្ចឡើងវិញជាដើម បន្ថែមលើសពីនោះរាជធានីភ្នំពេញនិងទីក្រុងហូជីមិញបានធ្វើកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនទៀតរួមមានវិស័យទេសចរណ៍ការតភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធការបង្កើនទំនាក់ទំនងរវាងប្រជាជននិងប្រជាជនក៏ដូចជាយុវជនផងដែរជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានសម្ដែងនឹងការសាទរចំពោះសមិទ្ធផលទាំងឡាយដែលកើតចេញពីកិច្ចសហប្រតិបត្តិការរវាងរាជធានីភ្នំពេញនិងក្រុងហូជីមិញ សម្ដេចតេជោហ៊ុនសែនក៏បានផ្ដល់អនុសាសន៍ឲ្យរាជធានីភ្នំពេញនិងក្រុងហូជីមិញបន្តយកចិត្តទុកដាក់ទៅលើវិស័យទេសចរទាំងផ្លូវទឹកផ្លូវគោកនិងផ្លូវអាកាសសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានជំរុញឲ្យមានការលើកកម្ពស់លើការធ្វើពាណិជ្ជកម្មរវាងរាជធានីភ្នំពេញនិងក្រុងហូជីមិញបន្ថែមទៀតផងដែរ